ណាស់អ្នកនាងញ៉ាំទៅអរគុណយូយូមកផ្ទះរបស់ខ្ញុំម្ដងអរគុណយ៉ាងម៉េចដែរឆ្ងាញ់មែនទីអញ្ចឹងញ៉ាំមកបានច្រើនទៅឆ្ងាញ់ណាស់